ចម្រើនពរញាតិញោមថ្ងៃនេះអាត្មាលើកយកនៅតួនាទីរបស់កូន5យ៉ាងចំពោះមាតាបិតាព្រោះសង្កេតឃើញថាបច្ចុប្បន្នមួយចំនួនច្រើនកូនមានការប្រព្រឹត្តមិនត្រឹមត្រូវចំពោះមាតាបិតាចឹងអាត្មាក៏លើកយកនៅចំណុចសំខាន់ដែលជាតួនាទីរបស់កូនត្រូវប្រព្រឹត្តប្រតិបត្តិយ៉ាងណាចំពោះមាតាបិតាហើយក៏បញ្ជាក់ជូនដែរទាំង5ចំណុចនេះមិនមែនអាត្មាឬក៏បុគ្គលណាអ្នកតែងទេគឺជាព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធតែម្ដងដែលមានសម្ដែងនៅក្នុងបិដកខ្មែរយើងលេខ19ណាអញ្ចឹងអាត្មានឹងលើកយកនៅចំណុចទាំង5ដែលជាតួនាទីរបស់កូនត្រូវប្រតិបត្តិឲ្យបានត្រឹមត្រូវចំពោះមាតាបិតាណាកុំឲ្យការមិនចេះមិនដឹងរបស់យើងធ្វើឲ្យការប្រព្រឹត្តនោះមានទោសកំហុសចំពោះមាតាបិតាពីព្រោះយើងបានដឹងហើយថាមាតាបិតាគឺជាព្រះអរហន្តរបស់កូនការបើកូនមើលថែទាំប្រព្រឹត្តប្រតិបត្តិល្អយកចិត្តទុកដាក់ចិញ្ចឹមមាតាបិតាគោរពមាតាបិតាពាក្យសម្ដីក៏សុទន់ពីរោះទៅកាន់មាតាបិតាយើងក៏បានបុណ្យនឹងរាប់ប្រមាណមិនបានណាការជាតិណាណាក៏កើតក្នុងតកូលខ្ពង់ខ្ពស់ទទួលបានពាក្យសម្ដីល្អពាក្យសម្ដីពីរោះពិសាពីបុគ្គលដទៃគេគោរពឲ្យតម្លៃអីអីចឹងជាដើមតែដល់តែយើងប្រព្រឹត្តផ្ទុយពីហ្នឹងអាហ្នឹងគឺជាទោសហើយផ្ទុយពីគុណមកទោសណាហើយបើនិយាយអំពីទោសហ្នឹងក៏ធ្ងន់ដែរណាបើនិយាយពីបុណ្យក៏ច្រើនរាប់ប្រមាណមិនបានហើយបើនិយាយអំពីការប្រព្រឹត្តណាទោសហ្នឹងក៏ទោសធ្ងន់ច្រើនដូចគ្នារាប់ប្រមាណមិនបានដែរចឹងបានកូនចៅប្រុសស្រីកុំមើលរំលងនៅក្នុងចំណុចហ្នឹងឲ្យសោះពីព្រោះយើងត្រូវដឹងថាហ្នឹងគឺណាជាតួនាទីជាធម្មជាតិហ្នឹងគឺអញ្ចឹងត្រូវពោលច្រើនណាស់នៅក្នុងរឿងហ្នឹងប៉ុន្តែมันមានឱកាសដើម្បីពោលចឹងក៏គ្រាន់តែចង់លើកអំពីចំណុចសំខាន់ដែលព្រះពុទ្ធបិតាសម្ដែងដល់ប្រាប់ដល់កូនចៅប្រុសស្រីប្រព្រឹត្តឲ្យបានត្រឹមត្រូវណាអញ្ចឹងយើងអញ្ជើញចូលទៅកាន់ណាសេចក្តីធម៌តែម្ដងណាហើយកូនចៅប្រុសស្រីត្រូវណាត្រូវចេះណាទោះបីជាយើងមិនបានចេះចាំអីសេចក្តីទាំងស្រុងអីយ៉ាងណាតែយើងអាចចាំជាគោលចឹងទៅដើម្បីជាឧត្តមប្រយោជន៍ខ្លួនឯងទេមិនមែនជាប្រយោជន៍អ្នកណាទេការបើយើងចេះដឹងយល់ទៅយើងក៏ប្រព្រឹត្តឲ្យបានត្រឹមត្រូវក្នុងឬក៏ចំពោះមេដាបិតាយើងក៏បានបុណ្យកុសលនឹងរាប់ប្រមាណមិនបានណាអញ្ចឹងចំណុចទី1នេះណាអាត្មាបានសរសេរបាលីខ្លះដកបាលីលាយជាមួយនឹងសេចក្តីខ្មែរយើងខ្លះមកចឹងនេះបាលីភៈតោណាភៈតោផនឹងយើងអានថាភៈអក្សរផយើងអានថាភៈតដាក់ស្រៈអោយើងអានថាតោតដាក់ស្រៈអោយើងអានថាតោដូច្នេះយើងអានថាភៈតោភៈតោណាដូចឃ្លានេសាំងនេសាំងណៅដាក់ស្រៈអេយើងអានថានេណៅដាក់ស្រៈអេយើងអានថានេសដាក់ស្រៈអំយើងអានថាសាំងសដាក់ស្រៈអំយើងអានថាសាំងណាមិនមែនសំទេណាគឺសាំងអញ្ចឹងពាក្យហ្នឹងយើងអានថានេសាំងនេសាំងដូចឃ្លាភរិសាមិណាភរិសាមិណាយើងប្រកបមកផអន្តភៈផអន្តភៈរដាក់ស្រៈអ៊ីនិងសហ្នឹងយើងអានថារិណារិរិឬក៏រេះក៏បានដែរណារដាក់ស្រៈអ៊ីនិងសហ្នឹងរិណារិហើយជើងសដាក់ស្រៈអាសាមកជើងសដាក់ស្រៈអាសាមកដាក់ស្រៈមីមកដាក់ស្រៈមីដូច្នេះយើងអានថាភរិសាមិឬក៏យើងអានថាភរិសាមិក៏បានដែរអញ្ចឹងអាត្មាអានជូនឡើងមកវិញភៈតោនេសាំងភរិសាមិណាអញ្ចឹងអាត្មាដូរពណ៌ដើម្បីកុំឲ្យច្រឡំជាមួយនឹងសេចក្តីខ្មែរអញ្ចឹងអាត្មាសូមដូរដាក់ពណ៌ពណ៌នេះចោះណាញាតិញោមនឹងញាតិញោមយើងក៏បីជ្រាបថាជាបាលីបើជាបាលីត្រឹមប៉ុណ្ណឹងអញ្ចឹងយើងបន្តមកទៀតនេះសេចក្តីប្រែសេចក្តីប្រែមកជាសេចក្តីខ្មែររបស់យើងអាត្មាអញមេដាបិតាបានចិញ្ចឹម រក្សាមកហើយនឹងចិញ្ចឹមមេដាបេដាវិញណាម្ដងទៀតអាត្មាអញមេដាបេដាបានចិញ្ចឹមរក្សាមកហើយនឹងចិញ្ចឹមមេដាបេដាវិញនឹងចំណុចទី1ណាណាបាលីហ្នឹងគឺយើងអានថាភតោនេសੰភរិសាមិអាត្មាអញមេដាបេដាបានចិញ្ចឹមរក្សាមកហើយនឹងចិញ្ចឹមមេដាបេដាវិញចំណុចទី1ឥឡូវយើងចូលមកដល់ចំណុចទី2ណាតសេផងទៅល្អណាញាតិញោមយើងកូនចៅប្រុសស្រីនឹងសរសេរណូតទុកទៅណាទី2គឺកិច្ចចាំងណាកិច្ចចាំងកដាក់ស្រៈអ៊ីនិងចយើងអានថាកិច្ចកដាក់ស្រៈអ៊ីនិងចយើងអានថាកិច្ចហើយនៅសល់ជើងចដាក់ស្រអំហ្នឹងចាំងណានៅសល់ជើងចដាក់ស្រអំហ្នឹងចាំងមិនមែនចំទេបាទមិនមែនចដាក់ស្រអំហ្នឹងទៅអានចំគឺអត់ទេអានចាំងចាំងណាអញ្ចឹងពាក្យត្រឹមប៉ុណ្្នឹងយើងអានថាកិច្ចចាំងណាកិច្ចចាំងដកឃ្លានេសੰនេសੰក៏មានដូចខាងលើនេះហើយអាត្មាមិនប្រកបជូនទៀតទេណានេសੰដកឃ្លាករិសាមិណាករិសាមិករិសាមិយើងប្រកបកអានថាកកអានថាករដាក់ស្រៈអ៊ីនេះត្រូវមកប្រកបជាមួយសណាពីព្រោះសគឺជាភ្ជួញជាអ្នកតម្រួតគ្នាណាដូចអាត្មាបានធ្លាប់ជម្រាបបង្រៀនជូនរួចរាល់ហើយចំណុចទាំងអស់ហ្នឹងគ្រាន់តែចង់បញ្ជាក់អញ្ចឹងថានៅពីក្រោយអក្សររដាក់ស្រៈអ៊ីហ្នឹងគឺសជាងសស2អញ្ចឹងយើងត្រូវទាញសំឡេងរដាក់ស្រៈអ៊ីហ្នឹងមកប្រកបជាមួយសមួយមកទៅជាសំឡេងរិះរដាក់ស្រៈអ៊ីហ្នឹងរិះណារិះឬក៏រេះក៏បានដែរណាហើយនៅសល់ជើងសដាក់ស្រៈអាសានៅសល់ជើងសដាក់ស្រៈមកដាក់ស្រៈអ៊ីមីដូច្នេះយើងអានថាករិសាមិករិសាមិករិសាមិបាទអញ្ចឹងអញ្ជើញមកក្រោយវិញមកអានពីក្រោយមកវិញកិច្ចចាំងនេសੰករិសាមិណាអាត្មាសូមដូរពណ៌ដូចដាក់ដូចខាងលើដែរដើម្បីឲ្យដឹងថាហ្នឹងគឺជាភាសាបាលីអាត្មាដកបាលីតិចតិចណា2 3ដកមកអញ្ចឹងដើម្បីជូនញាតិញោមយើងក្រែងតែញាតិញោមខ្លះគាត់ចង់ណាចង់បានបាលីខ្លះហ្នឹងមកអញ្ចឹងយើងចូលទៅក្នុងសេចក្តីប្រែណាពណ៌ខ្មៅនេះគឺសេចក្តីប្រែណាញាតិញោមអញ្ចឹងយើងចូលទៅក្នុងសេចក្តីប្រែនឹងជួយធ្វើការងាររបស់មេដាបេដាណានឹងជួយធ្វើការងាររបស់មេដាបេដាណាយើងយល់ហើយញាតិញោមយើងគ្រាន់តែអានប៉ុណ្ណឹងមកយើងយល់ហើយយល់តែអអញ្ចឹងយើងមើលមកខ្លួនឯងវិញឥឡូវអាត្មាមិនទាន់បញ្យល់អីច្រើនទេព្រោះបើត្រូវបញ្យល់អីអីទៀតហ្នឹងវែងឆ្ងាយហ៎ញាតិញោមអញ្ចឹងគ្រាន់តែថាចំណុចប៉ុណ្ណឹងគឺញាតិញោមយើងអាចយល់ហើយបាទអញ្ចឹងចំណុចទី2ហ្នឹងគឺកិច្ចចាំងនេសੰករិសាមិនឹងជួយធ្វើការងាររបស់មេដាបេដាណាយើងអាត្មាធ្វើនៅសេចក្តីសង្កេតជូនញោមបន្តិចដែរញាតិញោមអញ្ជើញទៅមើលចំណុចទី1ចំណុចទី1នេះគឺចាប់ពីត្រឹមនេះណាញោមនេសੰភរិសាមិនេសੰភរិសាមិដល់តែចំណុចទី2នេះក៏មានពាក្យនេសੰនឹងដែរដូចខាងលើដែរដែលអាត្មាសង្កេតជូនញោមដើម្បីឲ្យងាយស្រួលនៅក្នុងការចំណាំក្រែងញាតិញោមយើងមិនបានសង្កេតទៅក៏ពិបាកចាំអញ្ចឹងអាត្មាក៏សង្កេតជូនញោមក្រែងញោមមិនបានភ្លេចមិនបានធ្វើនៅសេចក្តីសង្កេតហ្នឹងអញ្ចឹងចំណុចទី2ហ្នឹងគឺស្តៀងទៅនឹងចំណុចទី1នេះដែរខុសគ្នាបន្តិចទេណាញោមបើខុសពីក្បាលខាងលើភតោខាងក្រោមកិច្ចចាំងហើយដល់តែបន្តពីហ្នឹងមកគឺស្តៀងគ្នានេសੰដូចគ្នាហើយខាងលើហ្នឹងគ្រាន់តែខាងលើភរិសាមិហើយខាងក្រោមករិសាមិអញ្ចឹងណាខាងលើនេះគ្រាន់តែដូរពីអក្សរផហ្នឹងមកអក្សរកមកអញ្ចឹងដូចគ្នាអញ្ចឹងយើងសង្កេតអញ្ចឹងទៅយើងទន្ទិញអីហ្នឹងក៏ឆាប់ចាំអញ្ចឹងណាញាតិញោមហើយបញ្ញាហ្នឹងកើតចេញពីការសង្កេតនឹងឯងណាញោមយើងសង្កេតអីអីហ្នឹងផងជាជំនួយនៅក្នុងការឆាប់ចាំចាំបានយូរឆាប់យល់ងាយយល់ហើយក៏យល់នឹងក៏ជាហេតុនាំឲ្យយើងចាំឆាប់ចាំដែរវាជំនួយទៅជំនួយមកណាអញ្ចឹងប៉ុណ្ណឹងចំណុចទី2ហ្នឹងគឺនឹងជួយធ្វើការងាររបស់មេដាបេដាយើងចូលមកដល់ចំណុចទី3ចំណុចទី3កុលៈវាំងសាំងណាកុលៈវាំងសាំងមិនកុលៈវំសំឯណាណា ញាតិញោមខ្លះហ្នឹងអានកុលវំសំវដល់សំវំទៅសដល់សំសំទៅអញ្ចឹងកុលវំសំអត់ត្រូវទេណាណាពាក្យដែលត្រូវយើងអានថាកុលវាំងសាំងណាកុលវាំងសាំងអញ្ចឹងអាត្មាប្រកបជូនកដល់ស្រឧហ្នឹងកុទៅណាកដល់ស្រឧហ្នឹងគឺកុលហ្នឹងលាក់មកលហ្នឹងលាក់សលេងលាក់លសលេងលាក់វដល់ស្រអំហ្នឹងគឺវាំងណាវដាក់ស្រអំហ្នឹងគឺវាំងសដាក់ស្រអំហ្នឹងសាំងសដាក់ស្រអំហ្នឹងសាំងដូច្នេះយើងអានថាកុលវាំងសាំងណាកុលវាំងសាំងហើយដកឃ្លាមកថបេសាមិម្ដងទៀតថបេសាមិណាប្រកបមកថនេះយើងអានថាថណាថយើងអានថាថបដាក់ស្រៈអេនេះត្រូវមកប្រកបជាមួយសទៅជាប៉េះប៉េះណាបដាក់ស្រៈអេនិងសហ្នឹងសំឡេងប៉េះប៉េះហើយនៅសជើងសដាក់ស្រៈអាសាកន្លែងនេះបញ្ជាក់គឺស2ណាស2អញ្ចឹងយើងយកបដាក់ស្រៈអេនេះមកប្រកបជាមួយសមួយមកអញ្ចឹងមិននៅសល់ជើងសដាក់ស្រៈអាអញ្ចឹងណាអញ្ចឹងក៏យើងអានថាប៉េះសាមកពាក្យត្រឹមប៉ុណ្ណឹងយើងអានថាប៉េះសាហើយមកដាក់ស្រៈមិមកដាក់ស្រៈមិដូច្នេះពាក្យត្រឹមប៉ុណ្ណឹងយើងអានថាថបេសាមិថបេសាមិណាអញ្ជើញញោមរៀនអានពីខាងក្រោយមកវិញកុលវាំងសាំងថបេសាមិណាអាត្មាសូមដូរពណ៌ណាដាក់ពណ៌នេះហើយសេចក្តីប្រែសេចក្តីប្រែតម្កល់វងត្រកូលឲ្យល្អណានឹងតម្កល់វងត្រកូលឲ្យល្អណាញាតិញោមយើងក៏បីជ្រាបហើយក៏យល់ដែរនៃប៉ុណ្ណឹងបើយើងប្រព្រឹត្តមិនល្អហ្នឹងក៏មិនឈ្មោះថាតម្កល់វងតកូលឲ្យបានល្អទេប្រព្រឹត្តអាក្រក់ផ្សេងផ្សេងនោះណាអញ្ចឹងចំណុចទី3ហ្នឹងគឺត្រូវតម្កល់វងតកូលហ្នឹងឲ្យបានល្អហើយចូលមកដល់ចំណុចទី4ណាចំណុចទី4ទាយច្ចាំងបដិបច្ជាមិណាលើអាត្មាប្រកបជូនតដាក់ស្រៈទាតដាក់ស្រៈទាយោនេះត្រូវមកប្រកបជាមួយចណាពីព្រោះចគឺជាព្យញ្ជនៈតម្រួតគ្នាតែងតែជម្រាបរឿយរឿយហើយបង្រៀនតាំងតែពីរៀនធម៌នមស្ការមកតាំងពីរៀនធម៌នមស្ការមកហ្នឹងក៏បានបញ្យលអីអីរួចរាល់អស់ហើយចឹងមិនបញ្យលតែតែទេទេចឹងយោនេះត្រូវមកប្រកបជាមួយចអញ្ចឹងយោនិងចហ្នឹងសំឡេងចាច់ណាយោនិងចហ្នឹងសំឡេងយ៉ាច់ណាយ៉ាច់យោនិងចហ្នឹងសំឡេងយ៉ាច់ហើយនៅសល់ជើងចដល់ស្រោមជាងណាចដល់ស្រោមមិនមែនជុំទេណាគឺជាងចដល់ស្រោមហ្នឹងគឺជាងដូច្នេះពាក្យត្រឹមប៉ុណ្ណឹងយើងអានថាទាយ៉ាច់ជាងណាទាយ៉ាច់ជាងដកឃ្លាបដិបច្ជាមិម្ដងទៀតបដិបច្ជាមិណាយើងប្រកបសរសេរជើញរៀនអានតាមនៅនឹងកន្លែងបនេះយើងអានថាបៈបយើងអានថាបៈដដាក់ស្រៈដេដដាក់ស្រៈដេណាព្យញ្ជនៈរីរីយើងអានតកតតកតអញ្ចឹងមកបហ្នឹងបៈទៅដដាក់ស្រៈហ្នឹងដេទៅអញ្ចឹងយើងអានថាបៈដេតែចំពោះបនេះមិនអាចអានតែឯងបានទេដោយសារចគឺជាព្យញ្ជនៈតម្រួតគ្នាអញ្ចឹងបនេះត្រូវទាញសលេងមកប្រកបជាមួយចអញ្ចឹងបនិងចហ្នឹងយើងអានថាបាច់បនិងចយើងអានថាបាច់បាច់បាច់ហើយនៅសល់ជើងចដាក់ស្រៈជានៅសល់ជើងចដាក់ស្រៈជាមកដាក់ស្រៈមិមកដាក់ស្រៈមិដូច្នេះយើងអានថាបដិបច្ជាមិណាបដិបច្ជាមិណាអញ្ចឹងជើញញាតិញោមរៀនអានពីខាងក្រោយមកវិញទាយច្ចាំងបដិបច្ជាមិណាអាត្មាសូមដូរពណ៌នេះម្ដងទៀតទាយច្ចាំងបដិបច្ជាមិនឹងបាលីហើយណាសេចក្តីខ្មែរយើងប្រតិបត្តិណាប្រតិបត្តិឲ្យជាអ្នកសំគួរទទួលមរតកបានណាហ្នឹងសេចក្តីខ្មែរញាតិញោមយើងអាចអានបានហើយបើមិនជាលំបាកទេណាប្រតិបត្តិឲ្យជាអ្នកសំគួរទទួលមរតកបានអញ្ចឹងត្រូវធ្វើខ្លួននឹងឲ្យល្អបើខ្លួនប្រព្រឹត្តមិនល្អទេក៏មិនសមគួរទទួលមរតកពីមេដាបិតាដែរ ចឹងមិនមែនថាឲ្យតកូនត្រូវតែទទួលមរតកឬក៏ត្រូវឲ្យតកូនម៉ែអីត្រូវតែចែកទ្រព្យសម្បត្តិដល់កូនអត់ទេហ្នឹងត្រូវនិយាយនឹងបញ្យល់ច្រើនណាស់នៅក្នុងចំណុចទាំងអស់ហ្នឹងប៉ុន្តែមិនមានពេលវេលាគ្រប់គ្រាន់វីដេអូវែងពេកតែត្រឹមតែជាគោលប៉ុណ្ណឹងគឺសំគួរញាតិញោមយើងកូនចៅប្រុសស្រីអាចយល់បានណាអញ្ចឹងម្ដងទៀតទាយច្ចាំងបដិបច្ជាមិណាញាតិញោមយើងរៀនអានឲ្យបានចេះដឹងផងទៅណាឲ្យចេះអានបាលីនឹងផងទៅព្រោះម៉ាត់ទេណាម្ដងទៀតទាយច្ចាំងបដិបច្ជាមិណាប្រតិបត្តិឲ្យជាអ្នកសំគួរទទួលមរតកបាននឹងចំណុចទី4ឥឡូវយើងចូលមកដល់ចំណុចទី5ដែលជាចំណុចចុងក្រោយគេបេតាណាំងបេតាណាំងបេតាណាំងប្រកបបដាក់ស្រេពេណាបដាក់ស្រេពេតដាក់ស្រេតាតដាក់ស្រេតាណដាក់ស្រអំណាំងណដាក់ស្រអំណាំងណាដូច្នេះយើងអានថាបេតាណាំងណាបេតាណាំងដូចឃ្លាកាលកតាណាំងម្ដងទៀតកាលកតាណាំងកាលកតាណាំងណាយើងប្រកបមកកដាក់ស្រៈកាកដាក់ស្រៈកាលលៈលលៈណាកកៈកកៈតដាក់ស្រៈតាតដាក់ស្រៈតាណដាក់ស្រអំណាំងណដាក់ស្រអំណាំងដូច្នេះយើងអានថាកាលកតាណាំងកាលកតាណាំងណាម្ដងទៀតតក្ខិណាំងណាតក្ខិណាំងតក្ខិណាំងណាយើងប្រកបមកតនិងកតក្តនិងកយើងអានថាតក្ហើយនៅសល់ជើងខដាក់ស្រៈអ៊ីខេនៅសល់ជើងខដាក់ស្រៈអ៊ីខេណាណដាក់ស្រអំណាំងណដាក់ស្រអំណាំងដូច្នេះយើងអានថាតក្ខិណាំងណាតក្ខិណាំងតក្ខិណាំងដូចឃ្លាបន្តទៀតអនុបតសាមិណាម្ដងទៀតអនុបតសាមិណាប្រកបអអានថាអអអានថាអណដាក់ស្រឧនឹងបនុបណាណដាក់ស្រឧនឹងបនុបហើយជើងបនេះយើងអានថាបៈជើងបអានថាបៈតនេះត្រូវមកប្រកបជាមួយសអញ្ចឹងតនិងសទះទះតនិងសអានថាទះទះហើយនៅសជើងសដាក់ស្រៈអាសានៅសជើងសដាក់ស្រៈអាសាមកដាក់ស្រៈអ៊ីមីមកដាក់ស្រៈអ៊ីមីដូច្នេះយើងអានថាអនុបតសាមិណាអនុបតសាមិបាទអញ្ចឹងយើងសរុបមកវិញអញ្ជើញញាតិញោមយើងរៀនអានពីខាងក្រោយមកវិញទាំងអស់បាទចំណុចទី5ហ្នឹងបេតាណាំងកាលកតាណាំងតក្ខិណាំងអនុបតសាមិណាអាត្មាសូមដូរពណ៌ណាហ្នឹងបាលីណាញាតិញោមបាលីចំណុចទី5ហ្នឹងគឺមានប៉ុណ្ណឹងឥឡូវយើងចូលមកដល់សេចក្តីប្រែណាសេចក្តីប្រែឧទ្ទិសតក្ខិណាទានដល់មេដាបិតាដែលធ្វើការកិរិយាទៅកាន់បរលោកហើយណាចំណុចទី5ហ្នឹងគឺយល់ហើយណាគឺមានន័យថាយើងត្រូវធ្វើបុណ្យចំពោះព្រះសង្ឃចំពោះអ្នកមានសិលគឺសំដៅដល់ព្រះសង្ឃដែលលោកបរិបូរណ៍ទៅដោយសិលចឹងយើងធ្វើបុណ្យជាមួយព្រះសង្ឃហើយឧទ្ទិសទានដែលយើងបានធ្វើហ្នឹងទៅដល់និមេដាបិតារបស់យើងដែលលោកបានស្លាប់និយាយស្រួលស្រាប់ទេថាគាត់បានស្លាប់ហើយនឹងអញ្ចឹងហ្នឹងគឺជាតួនាទីចុងក្រោយគេចំណុចទី5ហ្នឹងគឺតួនាទីចុងក្រោយគេហើយគឺលោកបានធ្វើការកិរិយាទៅហ្នឹងគឺយើងត្រូវតែមានតួនាទីមួយគឺត្រូវធ្វើបុណ្យឧទ្ទិសជូនដល់មេដាបិតាជីដូនជីតារបស់យើងណាអញ្ចឹងចំណុចហ្នឹងគឺចប់ប៉ុណ្ណឹងណាញាតិញោមមាន5ចំណុចហ្នឹងអាត្មាបានប្រមូលលើកយកមកបង្រៀនជូនញាតិញោមយើងដកពីក្នុងបិដកលេខ19 ហើយជាសរុបមកវិញណែអាត្មាធ្វើនៅសេចក្តីសង្កេតជូនញោមខ្លីៗមកវិញសម្រាប់ញាតិញោមយើងដែលគិតថាមិនចេះអានបាលីឬក៏ពិបាកអានបាលីអីអីយ៉ាងណាញោមអាចចេះត្រឹមតែសេចក្តីប្រែនេះក៏បានដែរអញ្ចឹងណាសម្រាយខ្មែរយើងហ្នឹងយើងដកមកជាចំណុចជាផយមកទី1ហ្នឹងអីគេអាត្មាអញមេដាបេដាចិញ្ចឹមមកហើយនឹងចិញ្ចឹមមេដាបេដាវិញអញ្ចឹងទៅចំណុចទី2យើងយកសេចក្តីខ្មែរអញ្ចឹងមកចំណុចទី3សេចក្តីខ្មែរអញ្ចឹងដូចគ្នាមកហើយចំណុចទី4នេះយើងយកសេចក្តីខ្មែរនឹងដែរមកហើយចំណុចទី5ក៏យើងយកសេចក្តីខ្មែរដែរមកហ្នឹងបើសិនបើយើងមិនចេះអានបាលីត្បិតថាអាត្មាក៏បានបង្រៀនរបៀបអានបាលីអីអីហ្នឹងហើយក៏ដោយតែបើសិនជាញោមគិតថាពិបាកនៅក្នុងការចាំចឹងញោមយកដកស្រង់ទៅសេចក្តីខ្មែរហ្នឹងមកហើយអក្សរខ្មែរហ្នឹងគឺសេចក្តីខ្មែរហើយបាទហើយឥឡូវអាត្មាធ្វើនៅសេចក្តីសង្កេតជូនញោមខ្លីៗមកវិញចឹងចំណុចទី1ចិញ្ចឹមមេដាបេដាវិញចំណុចទី2ណាជួយធ្វើការងារមេដាបេដាចំណុចទី3តម្កល់វងតកូលនឹងឲ្យបានល្អចំណុចទី4ត្រូវធ្វើខ្លួនឬក៏ប្រតិបត្តិខ្លួនឲ្យជាអ្នកសមគួរទទួលមរតកហើយចំណុចទី5ត្រូវធ្វើបុណ្យឧទ្ទិសចំពោះមេដាបេដាដែលលោកបានធ្វើការកិរិយាទៅហ្នឹងគឺជាចំណុចខ្លីសង្ខេបងាយស្រួលចាំងាយស្រួលចេះងាយស្រួលយល់អញ្ចឹងណាអញ្ចឹងមាន5ចំណុចហ្នឹងទេសូមអញ្ជើញយកទៅទន្ទិញឲ្យបានចាំហើយចេះនៅក្នុងតួនាទីរបស់ខ្លួនដើម្បីជាការប្រព្រឹត្តឲ្យបានល្អឲ្យបានត្រឹមត្រូវចំពោះមេដាបេដាយើងបានបុណ្យហើយក៏ឈ្មោះថាជាកូនល្អពីព្រោះមេដាបេដាបានលះបង់ឈាមស្រស់សាច់ស្រស់ចិញ្ចឹមមើលថែទាំយើងលំបាកណាស់តម្រាំតែយើងមានអាយុប៉ុណ្ណឹងអញ្ចឹងយើងត្រូវមានកាតព្វកិច្ចតួនាទីធ្វើយ៉ាងណាកុំឲ្យលោកកើតទុក្ខយំយែកស្រែកទួញព្រោះតែអំពើមិនល្អរបស់យើងអំពើខុសឆ្គងរបស់យើងដោយកត្តាផ្សេងផ្សេងអីយើងទៅប្រព្រឹត្តអបាយមុខប្រព្រឹត្តអំពើពាលាអាវាសាជាមនុស្សបាតសង្គមអីអីហ្នឹងយើងកុំធ្វើអំពើទាំងអស់នោះទី1មិនល្អចំពោះខ្លួនយើងនិងទី2ធ្វើឲ្យប៉ះពាល់ដល់ពូជពងវងតកូលរបស់យើងនិងជាពិសេសគឺមេដាបេដារបស់យើងលោកកើតទុក្ខលោកពិបាកចិត្តដោយសារមានកូនដែលប្រព្រឹត្តមិននៅក្នុងកន្លងធម៌អញ្ចឹងយើងត្រឡប់ទាញមកវិញមកគឺថាចាប់ពីពេលនេះតទៅយើងត្រូវតែធ្វើខ្លួនឲ្យជាកូនល្អបំពេញកាតព្វកិច្ចតួនាទីកូនល្អចាប់ពីពេលនេះតទៅរឿងអតីតកាលដែលយើងប្រព្រឹត្តមិនល្អក៏ឲ្យវាកន្លងហួសទៅធ្វើម៉េចពីមុនយើងមិនដឹងមិនយល់មិនចេះឥឡូវហ្នឹងយើងបានជាដឹងជាយល់ជាចេះហើយយើងត្រូវតែកែប្រែនៅអ្វីដែលខុសនោះចេញយើងដាក់បញ្ចូលនៅទិន្នន័យដែលល្អដែលត្រឹមត្រូវចាប់ពីពេលនេះតទៅបាទអញ្ចឹងប៉ុណ្ណឹងណាញាតិញោមកូនចៅប្រុសស្រីអញ្ជើញយកទៅសិក្សាឲ្យបានល្អនៅតួនាទីរបស់ខ្លួនមាន5ចំណុចនឹងឯងចំពោះមេដាបេដាម្យ៉ាងទៀតលោកគ្រូអ្នកគ្រូក៏អាចយកនៅចំណុចទាំងអស់ហ្នឹងយកទៅបង្ហាត់បង្រៀនដល់សិស្សនៅតាមសាលាដើម្បីឲ្យគាត់បានទទួលនៅចំណេះដឹងល្អទាំងនេះពីព្រោះនេះគឺជាចំណេះដឹងបែបគុណធម៌ដែលមនុស្សគ្រប់គ្នាហ្នឹងគឺត្រូវតែចេះដើម្បីប្រព្រឹត្តបដិបត្តិជាការតបចំពោះមេដាបេដារបស់យើងយើងដឹងហើយថាមេដាបេដាគឺជាព្រះអរហន្តរបស់កូនប្រុសស្រីទាំងឡាយអញ្ចឹងលោកគ្រូអ្នកគ្រូក៏អាចយកចំណុចហ្នឹងយកទៅបរៀនដល់ពួកគាត់ទោះបីថានៅក្នុងចំណោមដែលគាត់ដែលយើងបរៀនគាត់ហ្នឹងមិនបាន100%យ៉ាងហោចណាស់ទោះបីជាបានម្នាក់នៅក្នុងចំណោមហ្នឹងក៏ចាត់ទុកថាពិសេសដែរអញ្ចឹងណាចឹងយើងជម្រាបគាត់ទៅយើងអាចដកត្រឹមតែសេចក្តីប្រែហ្នឹងទៅក៏បានដែរចំណុចទី1ចំណុចទី2ចំណុចទី3ណាចំណុចទី4ណាចំណុចទី5ចំណុចណាដែលជាចំណុចចុងក្រោយគេហ្នឹងយើងលើកយកទៅបរៀនជម្រាបដល់ពួកគាត់ទៅណាហ្នឹងប៉ុណ្ណឹងទេអញ្ចឹងនៅក្នុងមេរៀនណាតួនាទីរបស់កូនមាន5យ៉ាងហ្នឹងគឺប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅក្នុងមេរៀនក្រោយៗជាបន្តបន្តទៀតច្រើនពរលា